បច្ចេកវិទ្យា Update The Day សំសាគុំក្រុម hacker ដកសកម្មដែលមានទាំងអតីតសមាជិកក្រុម county ដែលធ្លាប់ប្រព្រឹត្តនៅ software លួចប្រាក់យ៉ាងកောက်ក្រែបនោះបានចាប់ផ្តើមបើកការវិប្រហាឬរដ្ឋាភិបាលប្រទេសអ៊ុយក្រែនរួមនឹងអង្គការមួយចំនួននៅតំបន់អឺរ៉ុបហើយនេះបើតាមក្រុមហ៊ុនជាក់ Google បានជូនដំណឹងនាពេលថ្មីថ្មីនេះ តាមការស្រង់ពត៌មានពីកិច្ចហត្ថពពបច្ចេកវិទ្យាវិជ្ជាដវើច្បាស់ហើយដឹងបន្តថាថ្មីថ្មីនេះក្រមវិភាកពីហានីភីហៅកាតាថេកដែលជាក្រុមពិសេសរបស់ Google ចាប់សញ្ញាបានថាក្រុម hacker ដ៏សាហាវកំពុងតាវាប្រហាសំដៅទៅកាន់ប្រទេសអ៊ុយក្រែនដែលកំពុងតាមប្រយុទ្ធនៅក្នុងសង្គ្រាមជាមួយនឹងប្រទេសឈ្លានពាររុស្ស៊ីកណះដែលសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនបានអូសបន្លាយជាជាងកន្លះឆ្នាំមក ការវិប្រហាតាមប្រព័ន្ធអ៊ីនធឺណិតរួមទាំងការលួចហែកនិងការប្រើប្រាស់នៅឧបករណ៍សង្គ្រាមអេលិចត្រូនិកក៏រាប់បញ្ចូលជាយុទ្ធសាស្ត្រស្នូលនៅក្នុងការប្រយុទ្ធគ្នាមួយផងដែរយានាមិញនៅពេលនេះអ៊ុយក្រែនគឺកាន់តែជົບអាសនៈដំណែងក្រុម hacker ស៊ីឈ្នួលកាន់តែច្រើនឡើងឡើងបានព្យាយាមវិប្រហាប្រទេសដៃកម្ពុជាតែរងគ្រោះដោយសារតែរ៉ូស៊ីនី ចាប់តាំងពីអំឡុងខែមីនាមកដល់ខែសីហាឆ្នាំ2022ក្រុម Tech របស់ Google បានរកឃើញក្រុម hacker ស៊ីឈ្នួលជាច្រើនក្រុមបានបើកការវាយប្រហារយ៉ាងសន្ធាប់តាមប្រព័ន្ធអ៊ីនធឺណិតមកលើប្រទេសអ៊ុយក្រែនដែលរូបភាពទាំងនេះគឺมันខុសគ្នាពីផ្នែកការក្រុម hacker របស់រដ្ឋាភិបាលរុស្ស៊ីនោះទេ ຕົວយ៉ាងព័ត៌មានចុងក្រោយបានបង្ហាញថាក្រុម hacker ស៊ីឈ្មោះទាំងអស់នោះបានផ្ញើអ៊ីមែលទៅកាន់អង្គការមួយចំនួនរបស់អ៊ុយក្រែនដោយបន្លំជាប៉ូលីសអ៊ីនធឺណិតរបស់ប្រទេសនេះហើយថែមទាំងឆ្លៀតវាប្រហារអង្គការក្រៅរដ្ឋាភិបាលមួយចំនួនដែលពាក់ព័ន្ធទៅនឹងផ្នែកជំនួយនៅប្រទេសអ៊ីតាលីទៀតផងគូបញ្ជាក់ថាក្រុមអ្នកស្រាវជ្រាវរបស់ Google បានសន្និដ្ឋានថាក្រុម hacker ជីចានកំពុងតែចង់ទាញប្រយោជន៍ពីសង្គ្រាមនេះដោយយកប្រាក់ពីប្រទេសរុស្ស៊ីដើម្បីជន់លោទៅនឹងការគាបសង្កត់អ៊ុយក្រែនតាមអ៊ីនធឺណិត ចំណែកឯកក្រុម hacker kontinuit ផ្ដាល់បានស៊ីឈ្នួលវាប្រហាអ៊ុយក្រែនតាំងពីដើមសង្គ្រាមមកម្លេះក៏បន្តែត្រូវបរាជ័យក្រោយមានអ្នកធ្វើឲ្យបែកធ្លីព័ត៌មានទំនិញតំណងរបស់ក្រុមនេះបន្ទាប់ពីរដ្ឋជនយន្តយ៉ាន់ដាយ Palisade ឆ្នាំ2023ត្រូវបានប្រកាសចេញកាលពីខែមេសាកន្លងមកឥឡូវនេះក្រុមហ៊ុនបានទំលីតម្លាយរបស់វាជាផ្លូវការឲ្យនៅឯទីផ្សារអាមេរិកដែលមានតម្លាយចាប់ពី30,000ដល់50,000ដុល្លារសដើមខុសគ្នាទៅតាម option នីមួយៗដូចជា SE, SEL, XRT Limited នឹង calligraphy ជាមួយនឹងចម្រើសបង1និងបង2រដ្ឋជនយានដៃផាលីសេតឆ្នាំ2023បានចាប់ផ្ដើមលេចធ្លោខ្លាំងនៅឯទីផ្សារកូរ៉េចាប់តាំងពីឆ្នាំ2020មកសម្រាប់សេរីឆ្នាំ2023នេះរូបរាងរបស់វា design កាន់តែស្អាតនិងការជាងមុនព្រមទាំងបំពែកនៅផ្នែកវិជាកាន់តែទំនើបផងដែររូបរាងផ្នែកខាងមុខມືទៅការតែកាយដោយវាមានប៉ាណ័ធំរាងជាចតកោនចង្គៀងបញ្ឈរ LED នៅសងខាង ចំណែកផ្នែកកາງក្នុងវិញតែចង្កូតត្រូវបាន design បែបថ្មីកុងទ័រ digital នៅប្រព័ន្ធកំចាន់ touch screen មានទំហំ10.25ទៅ12អ៊ីញវាបំពាក់នៅក្អីបីជួរដោយក្អីនីមួយៗសុទ្ធតែបំពាក់នៅមុខងងឹតពិសេសពិសេសតែម្ដងការតៃគូចាប់អារម្មណ៍នោះគឺវាបំពាក់នៅសោរ digital ដែលម្ចាស់រថយន្តអាចប្រើប្រាស់ iPhone, Apple Watch ឬក៏ Samsung Galaxy នៅក្នុងការចាក់សោដោះសោនិងបិទម៉ាស៊ីនវាក៏ជារថយន្តដំបងរបស់ Hyundai <laughs> ដែលផ្ដាល់នៅ Wi-Fi hotspot ផងដែរតែយ៉ាងណារជននេះនៅតែបន្តប្រើម៉ាស៊ីន6ចំណុច3.8លីត្រផលិតបានកម្លាំង291សេះនិងកម្លាំងរមួល350ញូតុនម៉ែតជាមួយនឹងប្រអប់លេខអូតូ8វគ្គក្រុមហ៊ុន Apple ទើបតែបញ្ចេញនៅនាលេខាចំនួនថ្មីគឺ Apple Watch Series ក៏ប៉ុន្តែវាមានរូបរាងដូចទៅនឹងចំនួនមុនដែលមានអេក្រង់ធំដែលកਾងជំនវិញគេ វាមានមុខងារថ្មីអាចវាស់សេតនភាពអ្នកប្រើប្រាស់ពិសេសគឺអាចវាស់ដឹងពីសេតនភាពរបស់មនុស្សស្រីនៅក្នុងករណីការមកដល់វរដូវសិនស័រនេះវានឹងវាស់សេតនភាពនៅកោដដៃរបស់អ្នករៀងរាល់5វិនាទីម្ដងពេញមួយយប់តែម្ដងបើកំដៅឡើងក្តៅវានឹងលូតសាប្រាប់ក៏ប៉ុន្តែអ្នកក៏អាចបិទវិញឬក៏កំណត់សេតនភាពឡើងវិញគុំឲ្យលូតទៀតពេលព្រោះពេលខ្លះកំដៅឡើងព្រោះតែអ្នកទៅផាត់ប្រានហើយឬក៏មានอาการនឿយហត់នឹងឈឺចិដើម កាន់តែពិសេសបន្ថែមទៀតនោះ Apple Watch Series 8អាចតាមដានបានបើអ្នកមានករណីកោតនៈចរាចរដោយវានឹងហៅទៅកាន់សេវាកម្មសង្គ្រោះបន្ទាន់ដោយស្វ័យប្រវត្តិនិងផ្ដល់ទីតាំងថានទៀតផងនេះលើកការនេះគឺមានថ្មពុលថ្មអាចប្រើដល់18ម៉ោងបើប្រើមុខងារសន្សំថ្មអាចប្រើប្រាស់បានរហូតដល់36ម៉ោងរាល់ពេលដែលសាកម្ដង Apple បានបើកឲ្យកម្ពុងចាប់ពីថ្ងៃនេះហើយ ដោយនេះលេខកានេះនឹងមកដល់នៅថ្ងៃទី16ខែកញ្ញាដែលមានតម្លៃចាប់ពី399ដុល្លារសម្រាប់ model GPS និង499ដុល្លារសម្រាប់ model ប្រស៊ីមសម្រាប់ model អាលុយមីញ៉ូមមានជ្រើសពោះខ្មៅពសអបប្រាក់និងពក្រហមសម្រាប់ model Inok មានជ្រើសពរប្រាក់មាសនិងបៃតងចាស់សូមអគុណចំពោះការទស្សនាកម្មវិធីបច្ចេកវិទ្យា Afterday